ដើម្បីដោះស្រាយនឹងការតានតឹងផ្លូវចិត្តសម្រាប់អ្នកដាក់ខ្លួននៅដាច់ដឡែកឬចតលិស័កបុគ្គលម្នាក់ម្នាក់គួរអនុវត្តវិធីមួយចំនួនដូចជា1ការទទួលយកត្រូវយល់ថាពេលវេលានេះជាពេលវេលាពិសេសនិងខុសពីពេលមុនទោះបីជាយើងមិនចង់ឃើញក៏ដោយ2ភ្ជាប់ទំនាក់ទំនងត្រូវរក្សានិងផ្សារភ្ជាប់ទំនាក់ទំនងជាមួយអ្នកដទៃតាមរយៈបណ្ដាញទំនាក់ទំនងសង្គមអ៊ីមែលនិងទូរស័ព្ទ3មានចិត្តសប្បុរសចំពោះអ្នកដទៃត្រូវផ្ដល់ការជួយដល់អ្នកដទៃនៅពេលដែលគេត្រូវការដល់មនុស្សគ្រប់រូបតើមានវិធីអ្វីដែលអាចជួយអ្នកដទៃដែលនៅជុំវិញខ្លួនអ្នកដែរឬទេ4រក្សាភាពនិងនៅផ្លូវចិត្តមិនត្រូវឲ្យភាពភ័យខ្លាចប៉ះពាល់ដល់ការប្រាស្រ័យទាក់ទងរបស់អ្នកជាមួយអ្នកដទៃត្រូវគិតថាយើងទាំងអស់គ្នាជួបនឹងបញ្ហានេះទាំងអស់គ្នា5ការងារប្រចាំថ្ងៃត្រូវផ្ដល់អតិភិបដល់សកម្មភាពដែលអ្នកចូលចិត្តនិងត្រូវធ្វើការងារណាដែលអ្នកមិនមានពេលធ្វើពីមុនដូចជាអានសៀវភៅស្ដាប់តន្ត្រីកំសាន្តធ្វើលំហាត់ប្រាណជាដើម6ការគិតបែបវិជ្ជមានព្យាយាមគិតថាស្ថានភាពនេះជាបញ្ហាថ្មីនិងជាពេលវេលាដែលមិនធ្លាប់ជួបពីមុនពេលខ្លះវាអាចនាំមកនូវរឿងល្អបើសិនជាយើងអាចរៀនសូត្រពីវា7កំណត់ការទទួលយកព័ត៌មានត្រូវកំណត់ពេលវេលាច្បាស់លាស់ប្រចាំថ្ងៃថាតើពេលណាអ្នកត្រូវទទួលឬអានព័ត៌មានត្រូវធានាឲ្យច្បាស់ថាព័ត៌មានមានប្រភពជឿទុកចិត្តបានកាត់បន្ថយជាអតិបរមានៅការអានការមើលព័ត៌មានដែលធ្វើឲ្យមានការតានតឹងផ្លូវចិត្តទុកព្រួយស្រងោស្រងាត់ឬស្លន់ស្លោនិង8ត្រូវអនុវត្តលំហាត់ដង្ហើមការស្មឹងស្មាតក្នុងស្ថានភាពអង្គុយឬដេកសមាធិធ្វើ2ទៅ3ដងក្នុងមួយថ្ងៃដោយដកដង្ហើមវែងៗជ្រៅៗក្នុងពេលអនុវត្តម្ដងត្រូវប្រើរយៈពេលពី6នាទីទៅ7នាទីជាទៀងទាត់រាល់ថ្ងៃសូមបញ្ជាក់ថាវិធីដោះស្រាយការតានតឹងផ្លូវចិត្តនៅពេលដាក់នៅដាច់ដោយឡែកឬចតលិស័កទាំង8ចំណុចនេះជាការណែនាំពីក្រសួងសុខាភិបាលកម្ពុជាអង្គការសុខភាពពិភពលោកនិងស្ថាប័នជំនាញចំនួន3ទៀតពីខ្ញុំអឿនភារ៉ាភីអិនអិនភ្នំពេញ